នៅវេលារសៀលថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាយឧត្តមអង់ដរេប៉ាស្ត្រាណាអារ៉ាន់ហ្គូប្រធានអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិ IDC-CDI និងគណៈប្រតិភូថ្នាក់ដឹកនាំជាន់ខ្ពស់ IDC-CDI ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសចូលរួមកិច្ចប្រជុំគណៈកម្មាធិការប្រតិបត្តិអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិនៅខេត្តសៀមរាបក្នុងឱកាសនៃជំនួបអាយឧត្តមប្រធានអង្គការ IDC-CDI បានកោតសរសើរប្រទេសកម្ពុជាដែលសម្រេចបាននូវសន្តិភាពនិងឯកភាពជាតិព្រមទាំងបានជម្រាបជូនសម្ដេចបវរធិបតីបន្ថែមថាគណៈប្រតិភូជាច្រើនដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនាពេលនេះមានគោលបំណងរួមមួយគឺការកសាងសន្តិភាពគណៈប្រតិភូទាំងអស់សង្ឃឹមថានឹងទទួលបានបទពិសោធន៍បន្ថែមទៀតពីកម្ពុជាដែលបានសម្រេចនូវសន្តិភាពដ៏មានសារៈសំខាន់នេះជាការឆ្លើយតបសម្ដេចបវរធិបតីបានវាយតម្លៃខ្ពស់ចំពោះអង្គការ IDC-CDI ដែលបានចូលរួមសង្កេតការបោះឆ្នោតនៅកម្ពុជានាពេលកន្លងមកនិងផ្ដល់យុត្តិធម៌ដល់ការបោះឆ្នោតបែបប្រជាធិបតេយ្យក្នុងការជ្រើសរើសថ្នាក់ដឹកនាំប្រទេសកម្ពុជាសម្ដេចបវរធិបតីបានគូបញ្ជាក់ថាកិច្ចប្រជុំគណៈកម្មាធិការប្រតិបត្តិអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិនាពេលនេះប្រព្រឹត្តទៅនៅចំពេលដែលពិភពលោកកំពុងប្រឈមនឹងបញ្ហាប្រឈមជាច្រើនហើយកិច្ចប្រជុំនេះបានក្លាយជាវេទិកាសម្រាប់ទាំងអស់គ្នាក្នុងការកសាងនូវការតភ្ជាប់ក៏ដូចជាទំនាក់ទំនងគ្នាបន្ថែមទៀតនិងផ្ដល់កលានុវត្តភាពក្នុងការរួមចំណែកដោះស្រាយបញ្ហាប្រឈមសំខាន់សំខាន់មួយចំនួនផងដែរនៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាការងារជាមួយអាយឧត្តម Ferdinand Martin Romualdez ប្រធានសភាតំណាងរាស្ត្រហ្វីលីពីនក្នុងឱកាសអញ្ជើញចូលរួមកិច្ចប្រជុំនៃគណៈកម្មាធិការប្រតិបត្តិអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិនៅខេត្តសៀមរាបក្នុងឱកាសនៃជំនួបអាយឧត្តមប្រធានសភាតំណាងរាស្ត្រហ្វីលីពីនបានបង្ហាញក្តីសោមនស្សរីករាយចំពោះការលូតលាស់នៃទំនាក់ទំនងហ្វីលីពីនកម្ពុជានិងបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានស្វាគមន៍និងយកចិត្តទុកដាក់ចំពោះពលរដ្ឋហ្វីលីពីនដែលជ្រើសរើសមកធ្វើការនិងមកទស្សនាប្រទេសកម្ពុជាជាការឆ្លើយតបសម្ដេចបវរធិបតីបានសម្ដែងនឹងការពេញចិត្តចំពោះការរីកចម្រើនជាលំដាប់នៃទំនាក់ទំនងរវាងប្រទេសទាំងពីរលើវិស័យជាច្រើនសម្ដេចបវរធិបតីបានគូបញ្ជាក់ពីសក្តានុពលជាច្រើនទៀតដែលប្រទេសទាំងពីរអាចធ្វើការជាមួយគ្នាដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងថែមទៀតសម្ដេចបវរធិបតីនិងអាយឧត្តមប្រធានសភាបានពិភាក្សាអំពីការបន្តលើកកម្ពស់កិច្ចសហការក្នុងវិស័យសំខាន់សំខាន់មួយចំនួនមានជាអាចវិស័យកសិកម្មនិងសន្តិសុខស្បៀងវិស័យទេសចរនិងលទ្ធភាពនៃការភ្ជាប់ជើងហោះហើរត្រង់បន្ថែមទំនាក់ទំនងរវាងប្រជាជននិងប្រជាជនវិស័យសុខាភិបាលវិស័យការពារជាតិនិងសន្តិសុខព្រមទាំងបានផ្លាស់ប្ដូរយោបល់គ្នាលើបញ្ហាតំបន់និងអន្តរជាតិមួយចំនួនដែលជាផលប្រយោជន៍រួមសម្រាប់ប្រទេសទាំងពីរផងដែរក្នុងកិច្ចជំនួបជាបន្តសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអាយឧត្តមមូហែមមីនអ៊ីស្កាន់ដាអនុប្រធានអង្គការ IDC-CDI និងជារដ្ឋមន្ត្រីសម្របសម្រួលនៃការពង្រឹងសហគមន៍នៃប្រទេសឥណ្ឌូនេស៊ីព្រមទាំងជាប្រធានគណៈបក PKB របស់ប្រទេសឥណ្ឌូនេស៊ីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសចូលរួមកិច្ចប្រជុំគណៈកម្មាធិការប្រតិបត្តិអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិនៅខេត្តសៀមរាបជាកិច្ចចាប់ផ្ដើម
អៅឧត្តមរដ្ឋមន្ត្រីបានអបអរសាទរសម្តេចបវរធិបតីដែលត្រូវបានបោះឆ្នោតជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអៅឧត្តមរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាឥណ្ឌូនេស៊ីនិងកម្ពុជាមានទំនាក់ទំនងដ៏យូរអង្វែងនិងមានកិច្ចសហប្រតិបត្តិការក្នុងវិស័យជាច្រើនព្រមទាំងគូបញ្ជាក់ពីសក្តានុពលជាច្រើនដែលប្រទេសទាំងពីរអាចបំពេញឲ្យគ្នាទៅវិញទៅមកហើយអៅឧត្តមរដ្ឋមន្ត្រីក៏បានកត់សម្គាល់អំពីសុខដុមរមនាសាសនានៅក្នុងប្រទេសកម្ពុជាផងដែរអៅឧត្តមរដ្ឋមន្ត្រីបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះប្រទេសកម្ពុជាដែលបានរៀបចំយ៉ាងប្រសើរនៅកិច្ចប្រជុំគណៈកម្មាធិការប្រតិបត្តិអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិនិងចាត់ទុកថាសម្ព័ន្ធភាពនៃអរិយធម៌គឺជាយន្តការដ៏សំខាន់មួយសម្រាប់ការបង្កើនឥទ្ធិពលនៅក្នុងតំបន់និងពិភពលោកជាការឆ្លើយតបសម្តេចបវរធិបតីក៏បានអបអរសាទរអៅឧត្តមរដ្ឋមន្ត្រីដែលបានទទួលការតែងតាំងធ្វើជារដ្ឋមន្ត្រីសម្របសម្រួលនៃការពង្រឹងសហគមន៍នៃប្រទេសឥណ្ឌូនេស៊ីសម្តេចបវរធិបតីបានបង្ហាញនូវសេចក្តីសោមនស្សរីករាយចំពោះការរីកចម្រើននៃទំនាក់ទំនងរវាងកម្ពុជានិងឥណ្ឌូនេស៊ីនៅក្នុងវិស័យជាច្រើនរួមមានវិស័យកសិកម្មវិស័យពាណិជ្ជកម្មការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជននិងវិស័យសន្តិសុខនិងការពារជាតិព្រមទាំងលើកទឹកចិត្តក្រសួងស្ថាប័ននៃប្រទេសទាំងពីរបន្តធ្វើការជាមួយគ្នាសម្ដៅពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមទៀតព្រោះប្រទេសទាំងពីរនៅមានសក្តានុពលច្រើនក្រោយជំនួបជាមួយគណៈប្រតិភូជាថ្នាក់ដឹកនាំជាន់ខ្ពស់ IDC CDI សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ថ្លែងសន្ទរកថាក្នុងកិច្ចប្រជុំ IDC CDI កិច្ចប្រជុំ IDC CDI នេះក៏មានការអញ្ជើញចូលរួមពីសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាប្រធាននិងតំណាងជាន់ខ្ពស់គណៈបកនយោបាយនិយមកណ្ដាលតំណាងយុវជនគណៈបកមកពីតំបន់អាមេរិកឡាទីនអឺរ៉ុបអាហ្វ្រិកនិងអាស៊ីប៉ាស៊ីហ្វិកនិងអ្នកជំនាញការមកពីស្ថាប័នស្រាវជ្រាវនានាក្នុងកម្មវិធីបន្ទាប់សម្តេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីចុះហត្ថលេខាលើឯកសារចំនួន2ទី1ពិធីចុះហត្ថលេខាគាំទ្រធម្មនុញ្ញសន្តិភាពសកលដោយប្រតិភូរដ្ឋសភាហុងគ្រីនិងទី2ពិធីចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នារវាងសភាអន្តរជាតិដើម្បីសន្តិភាពនិងភាពអត់អោន IPTP និងរដ្ឋសភាហុងគ្រីនៅវេលាព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024សម្តេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោកដាតូខៃរូលហាមេតនាយកប្រតិបត្តិនៃក្រុមហ៊ុនខាហ្សាណាស់និងជាអតីតមេបញ្ជាការកងទ័ពជើងគោកនៃប្រទេសប៊្រុយណេដារូសាឡាំចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពជាកិច្ចចាប់ផ្ដើមលោកនាយកប្រតិបត្តិក្រុមហ៊ុនខាហ្សាណាស់បានគោរពជំរាបជូនសម្ដេចបវរធិបតីថាដំណើរទស្សនកិច្ចរបស់លោកមកកាន់ព្រះរាជាណាចក្រកម្ពុជានាពេលនេះមានគោលបំណងស្វែងរកកលានុវត្តភាពវិនិយោគថ្មីៗនៅក្នុងប្រទេសកម្ពុជាទៅលើវិស័យជាច្រើនរួមមានវិស័យសុខាភិបាលវិស័យធនធានទឹកវិស័យដឹកជញ្ជូនជាពិសេសផ្លូវដែកអាកាសយានដ្ឋាននិងវិស័យធនាគារជាការឆ្លើយតបសម្តេចបវរធិបតីបានសម្ដែងនូវការស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនក្នុងការស្វែងរកឱកាសវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្តេចបវរធិបតីក៏បានគូបញ្ជាក់ជូនលោកនាយកប្រតិបត្តិក្រុមហ៊ុនអំពីការដាក់ចេញនូវគោលនយោបាយក៏ដូចជាយន្តការនិងវិធានការចាំបាច់នានារបស់រាជរដ្ឋាភិបាលដើម្បីគ្រប់គ្រងទៅដល់ភាពជោគជ័យរបស់វិនិយោគិននៅកម្ពុជាក៏ដូចជាការតបស្នងទីផ្សាររបស់កម្ពុជា
ចូលទៅក្នុងតំបន់និងសកលលោកសម្ដេចបវរធិបតីក៏បានលើកទឹកចិត្តឲ្យលោកនាយកប្រតិបត្តិក្រុមហ៊ុនបន្តពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីសិក្សាលម្អិតអំពីគម្រោងវិនិយោគរបស់ក្រុមហ៊ុននៅកម្ពុជានៅវេលាព្រឹកថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអៃឧត្តមតាកាហាស៊ីហ្វូមីយ៉ាគីប្រធានសមាគមជប៉ុនកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបអៃឧត្តមប្រធានសមាគមជប៉ុនកម្ពុជាបានបង្ហាញចំណាប់អារម្មណ៍ក្នុងការស្វែងរកឱកាសវិនិយោគនៅកម្ពុជាលើវិស័យមួយចំនួនដូចជាវិស័យកសិកម្មការកែច្នៃម្ហូបអាហារនិងវិស័យវារីវប្បកម្មអៃឧត្តមប្រធានសមាគមបានគោរពជំរាបជូនសម្ដេចបវរធិបតីថាសមាគមបានខិតខំផ្សព្វផ្សាយអំពីសក្តានុពលកម្ពុជាដើម្បីទាក់ទាញក្រុមហ៊ុនវិនិយោគជប៉ុនជាពិសេសប្រភេទសហគ្រាសធុនតូចនិងមធ្យម SME ជប៉ុនមកវិនិយោគនៅកម្ពុជាបន្ថែមទៀតព្រមទាំងបានបង្ហាញពីការបដិញ្ញាចិត្តក្នុងការចូលរួមពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលកម្ពុជាលើវិស័យឧស្សាហកម្មនិងការអភិវឌ្ឍធនធានមនុស្សជាការឆ្លើយតបសម្ដេចបវរធិបតីបានវាយតម្លៃខ្ពស់ចំពោះសមាគមជប៉ុនកម្ពុជាដែលតែងតែបានចូលរួមចំណែកក្នុងការពង្រឹងទំនាក់ទំនងជប៉ុនកម្ពុជាជាពិសេសការពង្រឹងការភ្ជាប់ទំនាក់ទំនងរវាងវិស័យឯកជននៃប្រទេសទាំងពីរសម្ដេចបវរធិបតីបានលើកឡើងថាវិស័យឯកជនរបស់ជប៉ុនបានចូលរួមចំណែកយ៉ាងច្រើនក្នុងការជំរុញកំណើនសេដ្ឋកិច្ចរបស់កម្ពុជាក្នុងរយៈពេលប៉ុន្មានទសវត្សរ៍កន្លងមកនេះសម្ដេចបវរធិបតីបានសម្ដែងនឹងការស្វាគមន៍ចំពោះបណ្ដាក្រុមហ៊ុនវិនិយោគជប៉ុនដែលចាប់អារម្មណ៍ក្នុងការស្វែងរកឱកាសវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជានាពេលនេះនិងបានបញ្ជាក់ថាការដែលសមាគមខិតខំជំរុញប្រភេទក្រុមហ៊ុន SME ជប៉ុនមកវិនិយោគនៅកម្ពុជានេះគឺស្របទៅនឹងគោលដៅយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនៅក្នុងការជំរុញនិងលើកកម្ពស់ SME នៅកម្ពុជាក្នុងការបង្កើតទៅជាខ្សែច្រវាក់ផលិតកម្មមួយសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេសសម្ដេចបវរធិបតីក៏បានគូបញ្ជាក់ពីការដាក់ចេញនូវគោលនយោបាយនិងវិធានការនានារបស់រាជរដ្ឋាភិបាលដើម្បីលើកទឹកចិត្តនិងធានាបរិស្ថានធុរកិច្ចនិងការវិនិយោគនិងភាពប្រកួតប្រជែងរបស់កម្ពុជាពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការលើវិស័យឧស្សាហកម្មនិងការអភិវឌ្ឍធនធានមនុស្សរបស់សមាគមសម្ដេចបវរធិបតីបានលើកទឹកចិត្តឲ្យសមាគមពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីរៀបចំផែនការឲ្យបានច្បាស់លាស់ស្របទៅនឹងតម្រូវការជាក់ស្ដែងនៅវេលាព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអៃឧត្តមស៊ុលតង់អាហ្មេតប៊ីនស៊ូឡាយ៉ែមប្រធានក្រុមហ៊ុន DP World ចូលជួបសម្ដែងការគួសមនៅក្នុងឱកាសនៃជំនួបអៃឧត្តមនាយកប្រតិបត្តិក្រុមហ៊ុន DP World បានគោរពជំរាបជូនសម្ដេចបវរធិបតីថាក្រុមហ៊ុន DP World គឺជាក្រុមហ៊ុនរបស់ប្រទេសអេមីរ៉ាតអារ៉ាប់រួមដែលមានជំនាញក្នុងវិស័យកំពង់ផែឡូជីស្ទីកនិងបច្ចេកវិទ្យាខាងខ្សែច្រវាក់ផ្គត់ផ្គង់និងមានប្រតិបត្តិការអាជីវកម្មនៅក្នុងតំបន់អាស៊ាននិងតាមបណ្ដាប្រទេសជាច្រើនក្នុងពិភពលោកដោយប្រទេសកម្ពុជាមានទីតាំងភូមិសាស្ត្រអំណោយផលដ៏ល្អប្រសើរនៅក្នុងតំបន់អាស៊ានក្រុមហ៊ុន DP World មានចំណាប់អារម្មណ៍ក្នុងការស្វែងរកឱកាសវិនិយោគនៅកម្ពុជាលើវិស័យសំខាន់ៗរួមមានវិស័យដឹកជញ្ជូនវិស័យឡូជីស្ទីកនិងការអភិវឌ្ឍសួនឧស្សាហកម្មជ
ាការឆ្លើយតបសម្ដេចបវរធិបតីបានសម្ដែងនូវការស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនក្នុងការស្វែងរកកលានុវត្តភាពវិនិយោគនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចបវរធិបតីបានគូបញ្ជាក់ពីគោលនយោបាយនិងយន្តការនានារបស់រាជរដ្ឋាភិបាលដែលគ្រប់គ្រងការវិនិយោគនិងបានសង្កត់ធ្ងន់ថាកម្ពុជាមានការតភ្ជាប់ជាមួយនឹងទីផ្សារក្នុងតំបន់និងពិភពលោកតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីនិងពហុភាគីជាច្រើនដែលក្នុងនោះកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយផងដែរសម្ដេចបវរធិបតីបានលើកទឹកចិត្តឲ្យក្រុមហ៊ុនពិចារណាក្នុងការវិនិយោគលើវិស័យឡូជីស្ទីកក៏ដូចជាការអភិវឌ្ឍសួនឧស្សាហកម្មដែលជាវិស័យសក្តានុពលនិងបានលើកទឹកចិត្តឲ្យក្រុមហ៊ុនបន្តពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជានៅវេលាព្រឹកថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមប្រជុំរដ្ឋសភាពេញអង្គនីតិកាលទី7ដើម្បីរៀបចំបោះឆ្នោតផ្ដាល់សេចក្តីទុកចិត្តលើការកែសម្រួលសមាជិករាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងពិភាក្សាលើរបៀបវារៈសំខាន់សំខាន់មួយចំនួនទៀតនៅវេលាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញប្រគល់សញ្ញាបត្រដល់និស្សិតជ័យលាភីនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រក្នុងឱកាសដ៏មហោឡារឹកនេះសម្ដេចបវរធិបតីមានប្រសាសន៍ថាការវិនិយោគលើវិស័យអប់រំគឺជាការបណ្ដុះទស្សនៈវិជ្ជមាននិងផ្ដល់មូលដ្ឋានគ្រឹះសម្រាប់និស្សិតផ្ទាល់ផងនិងជាកត្តារួមចំណែកយ៉ាងសំខាន់សម្រាប់អភិវឌ្ឍប្រទេសផងដែរក្នុងន័យនេះចំណេះដឹងគឺជាអំណាចធំធេងណាស់ព្រោះចំណេះដឹងអាចឲ្យយើងមានសមត្ថភាពក្នុងភាពម្ចាស់ការនិងឯករាជ្យទី1ការធ្វើសេចក្តីសម្រេចចិត្តនិងការកំណត់អនាគតរបស់ខ្លួនទី2ការពង្រីកសមត្ថភាពដើម្បីចាប់យកឱកាសពង្រីកឱកាសនិងបង្កើតឱកាសនិងទី3ជាមូលដ្ឋានសម្រាប់ប្រទេសក្នុងការលើកកម្ពស់ភាពប្រកួតប្រជែងនិងទាក់ទាញវិនិយោគសម្ដេចបវរធិបតីក៏បានធ្វើការគូបញ្ជាក់ដល់និស្សិតដែរថាការដាក់គោលដៅវិជ្ជមានរបស់ប្អូនប្អូននិស្សិតទើបអាចបញ្ចប់ការសិក្សាដោយជោគជ័យថ្ងៃនេះហើយការបញ្ចប់សិក្សាថ្ងៃនេះគឺនឹងអាចទទួលបានលទ្ធផលវិជ្ជមានតាមការរំពឹងទុកទៅថ្ងៃអនាគតសម្ដេចបវរធិបតីបានអបអរសាទរនៅភាពជោគជ័យថ្ងៃនេះដល់ភាគីសំខាន់សំខាន់ជាពិសេសអបអរសាទរដល់កម្ពុជាដែលទទួលបានធនធានមនុស្សប្រកបដោយបញ្ញាញាណនិងជាគ្រឹះក្នុងការជួយអភិវឌ្ឍសង្គមកម្ពុជាឲ្យកាន់តែល្អប្រសើរនិងសម្រេចគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពនៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពលោកខ្ពង់ខ្ពស់ក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2023និងឆ្នាំ2024និងលើកទិសដៅការងារឆ្នាំ2025របស់ក្រសួងរាយនិងធម្មពលក្នុងពិធីនេះសម្ដេចបវរធិបតីបានថ្លែងថាត្រឹមរយៈពេលខ្លីបន្ទាប់ពីទទួលភារកិច្ចក្នុងតំណែងជានាយករដ្ឋមន្ត្រីសម្ដេចបវរធិបតីបានដោះស្រាយបញ្ហាមួយចំនួនដើម្បីសង្គ្រោះវិស័យថ្មអាដែលបានប្រឈមនឹងការរលំឲ្យងើបឡើងវិញនិងថែមទាំងកើនបាន4ដងកត្តាគន្លឹះសំខាន់នៃភាពជោគជ័យដែលសម្ដេចបវរធិបតីបានយកមកដោះស្រាយគឺឈរលើគោលការណ៍សំខាន់ចំនួន4ទី1ហ៊ានវះកាត់ទី2មានយន្តការច្បាស់លាស់ក្នុងការត្រួតពិនិត្យតាមដាននិងជំរុញការអនុវត្តទ
ី3មន្ត្រីអនុវត្តទាំងអស់ត្រូវអនុវត្តដោយស្មោះត្រង់ដោយមិនបង្កើតបន្ទុកបន្ថែមនិងបានជួយដល់វិស័យឯកជនក្នុងពេលមានលំបាកនិងទី4វិស័យឯកជនត្រូវមានការចូលរួមដោយស្មោះនិងស្រុះគ្នាចំពោះវិស័យរ៉ែសម្ដេចបវរធិបតីបានផ្ដល់គោលការណ៍លើកទឹកចិត្តនិងណែនាំដល់ក្រសួងរ៉ែនិងធម្មពលដើម្បីលើកកម្ពស់ការអភិវឌ្ឍវិស័យរ៉ែឲ្យកាន់តែមានភាពរីកចម្រើនដែលរួមមានជាអាចទី1ត្រូវបន្តរៀបចំសិក្សាដោយសហការជាមួយដៃគូពាក់ព័ន្ធឬវិស័យឯកជនដើម្បីចងក្រងផែនទីសក្តានុពលធនធានរ៉ែនិងជំរុញការសិក្សាស្រាវជ្រាវបន្ថែមទៀតលើរ៉ែកម្រក្នុងគោលដៅទាក់ទាញការវិនិយោគបន្ថែមទី2ត្រូវត្រួតពិនិត្យមើលទីតាំងដែលមានអាជ្ញាប័ណ្ណក្នុងតំបន់ព្រៃឡង់ដែលពុំមានសកម្មភាពឬពុំមានសក្តានុពលធនធានរ៉ែដើម្បីដកហូតឬកាត់ឆ្វៀលចេញពីដែនអាជ្ញាប័ណ្ណធនធានរ៉ែនឹងបន្តហាមដាច់ខាតមិនឲ្យចេញអាជ្ញាប័ណ្ណធនធានរ៉ែថ្មីនៅតំបន់ព្រៃឡង់នេះទី3ត្រូវពង្រឹងការគៀគរចំណូលនិងទប់ស្កាត់ការលេចធ្លាយចំណូលតាមរយៈការធ្វើអាជីវកម្មរ៉ែដោយគ្មានសុចរិតភាពនិងការធ្វើអាជីវកម្មរ៉ែខុសច្បាប់និងអនាធិបតេយ្យនិងទី4ត្រូវបន្តយកចិត្តទុកដាក់ពង្រឹងការគ្រប់គ្រងសុវត្ថិភាពនិងលើកកម្ពស់សុខុមាលភាពនយោជិតកម្មករពង្រឹងការត្រួតពិនិត្យការទិញការដឹកជញ្ជូនការស្តុកទុកការប្រើប្រាស់សារធាតុផ្ទុះនិងសារធាតុគីមីរបស់ការដ្ឋានអាជីវកម្មធនធានរ៉ែឲ្យបានម៉ឺងម៉ាត់នៅវេលាព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2024សម្តេចបវរធិបតីនាយករដ្ឋមន្ត្រីអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានមហាសន្និបាតលើកទី12នៃសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ី ICAP បានអញ្ជើញថ្លែងសន្ទរកថាគន្លឹះក្នុងពិធីបើកមហាសន្និបាតឯកັບលើកទី12ជាផ្លូវការនៅវិមាន7មករាសម្តេចបវរធិបតីប្រធានមហាសន្និបាតបានថ្លែងថាដំណើររបស់កម្ពុជាគឺជាសក្ខីភាពដ៏មានអានុភាពដែលឆ្លុះបញ្ចាំងឲ្យឃើញពីការផ្លាស់ប្ដូរដោយសារឥទ្ធិពលនៃការផ្សះផ្សាជាតិបន្ទាប់ពីមានចំនួនជាច្រើនទូសវ័តដំណើររឿងរបស់យើងជុំវិញការសម្រេចបានសន្តិភាពពេញលេញក្នុងឆ្នាំ1998និងការបង្រួបបង្រួមជាតិទាំងមូលជាលើកដំបូងក្នុងរយៈពេល5សតវត្សចុងក្រោយបានបង្កប់យ៉ាងជ្រៅនៅក្នុងបេះដូងនៃប្រជាជាតិនិងប្រជាជនរបស់យើងនៅវេលាព្រឹកថ្ងៃដដែលសម្តេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាការងារជាមួយលោកជំទាវផេនីយ៉ាត់ថូទូអនុប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្នុងឱកាសចូលរួមមហាសន្និបាតសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ី ICAP លើកទី12និងកិច្ចប្រជុំពាក់ព័ន្ធនៅវិមាន7មករាក្នុងឱកាសនៃជំនួបលោកជំទាវអនុប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានវាយតម្លៃខ្ពស់ចំពោះកម្ពុជាដែលបានរៀបចំបានយ៉ាងល្អប្រសើរក្នុងនាមជាម្ចាស់ផ្ទះនៃមហាសន្និបាតឯកັບលើកទី12នឹងកិច្ចប្រជុំពាក់ព័ន្ធលោកជំទាវអនុប្រធានរដ្ឋក៏បានសម្ដែងនៅសេចក្តីសោមនស្សរីករាយនឹងការពេញចិត្តចំពោះការរីកចម្រើននៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងឡាវនិងកម្ពុជាព្រមទាំងបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលតែងតែផ្ដល់នូវការគាំទ្រដល់រដ្ឋាភិបាលនិងប្រជាជនឡាវគ្រប់កលៈទេសៈជាការឆ្លើយតបសម្តេចបវរធិបតីបានថ្លែងអំណរគុណលោកជំទាវអនុប្រធានរដ្ឋនិងគណៈប្រតិភូដែលបានអញ្ជើញចូលរួមនៅក្នុងមហាសន្និបាតឯកັບនិងកិច្ចប្រជុំពាក់ព័ន្ធលើកទី12ព្រមទាំងបានបង្ហាញការពេញចិត្តនិងវាយតម្លៃខ្ពស់ចំពោះភាពរីកចម្រើននៃទំនាក់ទំនង
និងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនឹងមានជំនឿយ៉ាងមុតមាំថាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរនឹងកាន់តែរីកចម្រើននិងរឹងមាំបន្ថែមទៀតនៅវេលាព្រឹកថ្ងៃដដែលសម្តេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តមជុងអេយុងប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍និងសមាជិកគណៈប្រតិភូអាយកាប់ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងឱកាសនៃការអញ្ជើញចូលរួមសន្និបាតអាយកាប់លើកទី12និងកិច្ចប្រជុំពាក់ព័ន្ធនៅវិមាន7មករាក្នុងឱកាសនៃជំនួបឯកឧត្តមប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍បានវិតម្លៃខ្ពស់ចំពោះការរៀបចំបានយ៉ាងល្អប្រសើរនៅមហាសន្និបាតអាយកាប់លើកទី12និងកិច្ចប្រជុំពាក់ព័ន្ធដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងបានកោតសរសើរប្រទេសកម្ពុជាដែលបន្តរក្សាបាននូវសន្តិភាពនិងស្ថិរភាពដែលជាមូលដ្ឋានគ្រឹះដ៏រឹងមាំក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចខណៈប្រទេសមួយចំនួនក្នុងតំបន់និងពិភពលោកកំពុងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ឯកឧត្តមប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍និងសមាជិកគណៈប្រតិភូបានចាត់ទុកបទពិសោធន៍អំពីដំណើរការស្វែងរកសន្តិភាពនឹងការផ្សះផ្សាជាតិនៅកម្ពុជាគឺជាករណីសិក្សាដ៏ជោគជ័យមួយដែលគួរត្រូវចែករំលែកដល់ពិភពលោកទាំងមូលជាការឆ្លើយតបសម្ដេចបវរធិបតីបានវិតម្លៃខ្ពស់ចំពោះអាយកាប់ដែលជាអង្គការគណៈបកនយោបាយតំបន់មួយនិងបានគូសបញ្ជាក់អំពីទួនាទីដ៏សំខាន់របស់អាយកាប់នៅក្នុងការតបភ្ជាប់និងកសាងទំនាក់ទំនងព្រមទាំងកិច្ចសន្ទនាបន្ថែមលើយន្តការរដ្ឋាភិបាលដើម្បីរួមចំណែកដោះស្រាយបញ្ហាសកលសម្ដេចបវរធិបតីបានសង្កត់ធ្ងន់លើតម្លៃនៃសន្តិភាពនិងការផ្សះផ្សាជាតិដែលមានសារៈសំខាន់សម្រាប់ប្រទេសជាតិនីមួយៗតំបន់និងសកលលោកសម្ដេចបវរធិបតីបានចែករំលែកអំពីបទពិសោធន៍នៃដំណើរស្វែងរកសន្តិភាពនិងការផ្សះផ្សាជាតិនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបាននាំមកនូវសន្តិភាពពេញលេញនិងផ្ដល់លទ្ធភាពឲ្យកម្ពុជាមានការអភិវឌ្ឍលើគ្រប់វិស័យសម្ដេចបវរធិបតីក៏បានគូបញ្ជាក់ថាភាពជាអ្នកដឹកនាំនឹងការកសាងភាពជឿទុកចិត្តគឺជាយន្តការគន្លឹះដ៏សំខាន់ក្នុងការរួមចំណែកស្វែងរកសន្តិភាពពេញលេញនៅកម្ពុជានៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តមបណ្ឌិតឆៃរុលតាន់ជុងប្រធានសម្ព័ន្ធក្រុមហ៊ុន CT Corp ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯកឧត្តមប្រធានសម្ព័ន្ធក្រុមហ៊ុនបានគោរពជម្រាបជូនសម្ដេចបវរធិបតីថា CT Corp គឺជាសម្ព័ន្ធក្រុមហ៊ុនឥណ្ឌូនេស៊ីដ៏ធំមួយដែលមានប្រតិបត្តិការអាជីវកម្មចម្រុះជាច្រើនជាពិសេសលើវិស័យហិរញ្ញវត្ថុសួនកំសាន្តអចលនទ្រព្យសន្តាគារនិងផ្សារទំនើបឯកឧត្តមប្រធានបានកោតសរសើរការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សលើគ្រប់វិស័យរបស់កម្ពុជានិងបានគូបញ្ជាក់អំពីចំណាប់អារម្មណ៍របស់សម្ព័ន្ធក្រុមហ៊ុនក្នុងការស្វែងរកឱកាសវិនិយោគនៅកម្ពុជាជាការឆ្លើយតបសម្ដេចបវរធិបតីបានស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនក្នុងការស្វែងរកឱកាសវិនិយោគនៅកម្ពុជានិងបានបញ្ជាក់ថាកម្ពុជាមានវិស័យសក្តានុពលនិងកលានុវត្តភាពជាច្រើនសម្រាប់ក្រុមហ៊ុនក្នុងទីផ្សារនាំចេញនិងទីផ្សារក្នុងស្រុកនឹងបានចែករំលែកអំពីគោលនយោបាយវិធានការនិងគំនិតផ្ដួចផ្ដើមសំខាន់ៗរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកទឹកចិត្តនិងធានាបរិស្ថានធុរកិច្ចការវិនិយោគនិងភាពប្រកួតប្រជែងរបស់កម្ពុជានៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាការងារជាមួយឯកឧត្តមចិនថាញ់មិនប
្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងឱកាសនៃដំណើរទស្សនកិច្ចផ្លូវការនិងចូលរួមមហាសន្និបាតអៃកាប់លើកទី12និងកិច្ចប្រជុំពាក់ព័ន្ធនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯឧត្តមប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានសម្ដែងនូវការកោតសរសើរចំពោះការអភិវឌ្ឍរីកចម្រើនយ៉ាងខ្លាំងក្លាប្រកបដោយភាពច្នៃប្រឌិតរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភានេះនឹងមានជំនឿយ៉ាងមុតមាំថាក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីកម្ពុជានឹងមានការអភិវឌ្ឍរីកចម្រើនឥតឈប់ឈរនិងខ្លាំងក្លាបន្ថែមទៀតដែលនឹងសម្រេចបាននូវចក្ខុវិស័យក្នុងការប្រែក្លាយកម្ពុជាជាប្រទេសចំណូលខ្ពស់នៅឆ្នាំ2050ឯឧត្តមប្រធានរដ្ឋសភាបានសម្ដែងនូវសេចក្តីសោមនស្សរីករាយចំពោះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងវៀតណាមនិងកម្ពុជានិងបានបដិញ្ញាចិត្តក្នុងការបន្តលើកកម្ពស់ទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរនិងបង្ហាញការគាំទ្រចំពោះការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងរវាងក្រសួងស្ថាប័ននៃប្រទេសទាំងពីរជាការឆ្លើយតបសម្ដេចបវរធិបតីបានសម្ដែងនូវសេចក្តីសោមនស្សរីករាយចំពោះវឌ្ឍនភាពនិងភាពរីកចម្រើននៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យក៏ដូចជាទំនាក់ទំនងរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរនិងបានស្វាគមន៍ការបដិញ្ញាចិត្តក្នុងការបន្តជំរុញការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យឲ្យកាន់តែរីកចម្រើននិងរឹងមាំបន្ថែមទៀតនៅវេលាព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីអនុប្រធានគណៈបកនិងជាប្រធានសន្និបាតអៃកាប់លើកទី12បានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីបិទមហាសន្និបាតអៃកាប់លើកទី12នៅវិមាន7មករាសម្ដេចបវរធិបតីបានថ្លែងដោយបានកត់សម្គាល់ដោយការពេញចិត្តជាខ្លាំងចំពោះការអនុម័តលើសេចក្តីប្រកាសសន្តិភាពរាជធានីភ្នំពេញនិងសេចក្តីថ្លែងការណ៍របស់ក្រុមប្រឹក្សាវប្បធម៌អាស៊ីលើកទី3ដែលបានបង្ហាញអំពីបំណងប្រាថ្នារួមការបដិញ្ញាចិត្តនិងកិច្ចសហប្រតិបត្តិការក្នុងចំណោមគណៈបកនយោបាយជាសមាជិកអាយកាប់ដើម្បីឈ្មោះទៅស្វែងរកសន្តិភាពនិងការផ្សះផ្សាសម្ដេចបវរធិបតីបានលើកឡើងថាបទពិសោធន៍របស់កម្ពុជាបានបង្ហាញឲ្យឃើញថាជម្លោះអាចបិទបញ្ចប់បានយុត្តិធម៌អន្តរកាលអាចសម្រេចបានហើយតំបន់សង្គ្រាមអាចប្រែក្លាយទៅជាតំបន់សន្តិភាពនិងមានការអភិវឌ្ឍលុះត្រាតែមាននៅការខិតខំនិងការបដិញ្ញាចិត្តឆ្ពោះទៅរកការផ្សះផ្សាឈ្នះឈ្នះនិងការដោះស្រាយដោយសន្តិវិធីនៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានថ្លែងក្នុងពិធីបិទអនុសង្វជ្ជរៈមហាសន្និបាតមន្ត្រីសង្ឃទូតទាំងប្រទេសលើកទី32ថាសម្ដេចតេជោគឺជាតួអង្គយ៉ាងសំខាន់ដែលកងកម្លាំងនិងមេដឹកនាំខ្មែរក្រហមអាចយល់ព្រមចុះចូលនិងធ្វើសមាហរណកម្មព្រោះបើគ្មានសម្ដេចតេជោទោះបីជាគោលនយោបាយឈ្នះឈ្នះល្អយ៉ាងណាក៏ដោយក៏មិនអាចសម្រេចជោគជ័យបានដែរសម្ដេចបវរធិបតីបានលើកឡើងថាគ្រប់ថ្នាក់ដឹកនាំនយោបាយនិងអ្នកនយោបាយដែលចូលរួមមហាសន្និបាតនៃសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ីអាយកាប់លើកទី12និងកិច្ចប្រជុំពាក់ព័ន្ធដែលប្រារព្ធធ្វើនៅកម្ពុជាគឺសុទ្ធតែបានលើកឡើងអំពីសន្តិភាពនិងការផ្សះផ្សាជាតិហើយអ្វីដែលពិសេសនោះគឺការយកករណីកម្ពុជាសម្រាប់ដកស្រង់ជាបទពិសោធន៍និងជាការរៀនសូត្រជាពិសេសអំពីសុខដុមនីយកម្មសាសនាជាមួយគ្នានេះភាពជោគជ័យនៃនយោបាយឈ្នះឈ្នះ
ដែលឈរលើគោលការណ៍គ្រឹះសំខាន់ចំនួន3គឺការធានាអាយុជីវិតការធានាអាជីពនិងការធានាទ្រព្យសម្បត្តិដែលមូលដ្ឋាននេះកើតចេញពីសាសនាសម្ដេចបវរធិបតីបាគូបញ្ជាក់បន្ថែមអំពីមូលហេតុដែលប្រទេសកាន់តែទំនើបសាសនាកាន់តែដើរតួនាទីយ៉ាងសំខាន់ព្រោះថាការធ្វើទំនើបកម្មនិងសកលភាវូបនីយកម្មទាំងបច្ចេកវិទ្យានិងសាសនាកាន់តែជួយឲ្យយើងមានការអភិវឌ្ឍល្អប្រសើរនិងជារបៀបសម្ដេចបវរធិបតីក៏បានលើកឡើងអំពីសុចរិតភាពនៃសាសនាដែលអ្នកនយោបាយក៏ត្រូវពឹងផ្អែកលើសុចរិតភាពនេះដោយមិនត្រូវធ្វើជាមនុស្សដឹងរឿងហើយនៅតែបង្កើតរឿងភូតភរប្រជាជនដែលនោះគឺជាការប្រព្រឹត្តអំពើបាបព្រោះថាការគិតពីផលប្រយោជន៍ជាតិនិងប្រជាជនគឺជាការទទួលខុសត្រូវប្រកបដោយធម៌នៅវេលាព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញដល់ខ្ពង់ខ្ពស់ថ្លែងសន្ទរកថាគុណលឹកក្នុងឱកាសនៃពិធីបើកកិច្ចប្រជុំជាផ្លូវការសម័យប្រជុំពេញអង្គសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាព IPTP លើកទី11នៅសណ្ឋាគារ Residence សុខាភ្នំពេញសម័យប្រជុំពេញអង្គ IPTP លើកទី11នេះប្រព្រឹត្តទៅក្រោមប្រធានបទការស្វែងរកសន្តិភាពការផ្សះផ្សានិងភាពអត់ឱនពីថ្ងៃទី23ដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024នៅរាជធានីភ្នំពេញនៅចំពោះមុខថ្នាក់ដឹកនាំព្រឹទ្ធសភារដ្ឋសភាសមាជិកសមាជិការីរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាប្រធានសភានិងគណៈប្រតិភូដែលជាសមាជិក IPTP មកពី53ប្រទេសនិងអង្គការអន្តរជាតិចំនួន12សម្ដេចបវរធិបតីបានថ្លែងថាការរៀបចំកិច្ចប្រជុំនេះគឺជាកាតព្វកិច្ចនិងការរួមចំណែកយ៉ាងសំខាន់របស់កម្ពុជាហើយដូចគ្នាដែរការបញ្ជាក់ឡើងវិញនៅការបដិញ្ញាចិត្តចំពោះបុព្វហេតុស្វែងរកសន្តិភាពការផ្សះផ្សានិងការអត់ឱនគឺជាកាតព្វកិច្ចរួមរបស់សមាជិកសភាព្រមទាំងភាគីពាក់ព័ន្ធទាំងអស់សម្ដេចបវរធិបតីបានលើកឡើងថាកម្ពុជាយល់ឃើញថាសន្តិភាពមិនមែនគ្រាន់តែជាអវតមាននៃសង្គ្រាមនោះទេប៉ុន្តែសន្តិភាពគឺជាសសរស្តម្ភគ្រឹះមួយដែលអាចធានាបាននូវការអភិវឌ្ឍវិបុលភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិនៅវេលារសៀលថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តមនាយឧត្តមសេនីយ៍ហ្វានវ៉ាន់ហ្សាងរដ្ឋមន្ត្រីក្រសួងការពារប្រទេសនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯកឧត្តមរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានផ្តល់នូវកិច្ចសហប្រតិបត្តិការយ៉ាងល្អក្នុងការស្វែងរកអធិធិតកងទ័ពស្ម័គ្រចិត្តវៀតណាមនិងបានធ្វើមេត្តាភូមិនិវត្តទៅប្រទេសកំណើតវិញនិងបានគោរពជំរាបជូនសម្ដេចបវរធិបតីអំពីលទ្ធផលប្រកបដោយផ្លែផ្កានៃជំនួបជាមួយរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជានិងបានបង្ហាញនូវការប្តេជ្ញាចិត្តក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិឲ្យកាន់តែរឹងមាំបន្ថែមទៀតជាការឆ្លើយតបសម្ដេចបវរធិបតីបានសម្ដែងនូវការពេញចិត្តចំពោះវឌ្ឍនភាពនិងទំនាក់ទំនងដ៏ល្អប្រសើររវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរនិងបានថ្លែងអំណរគុណចំពោះក្រសួងការពារជាតិប្រទេសវៀតណាមដែលបានផ្តល់វគ្គបណ្ដុះបណ្ដាលនិងវឹកវើដល់នីតិហ៊ាននិងសិក្ខាកាមកម្ពុជានៅពេលកន្លងមកនិងការសម្របសម្រួលដើម្បីធ្វើមាតុភូមិនិវត្តអធិធិតកងទ័ពកម្ពុជាមកកាន់មាតុប្រទេសវិញនិងត្រូវបានបញ្ចុះនៅតំបន់ប្រវត្តិសាស្ត្រយោធាដីជូកោះថ្ម X16
សម្ដេចបវរធិបតីក៏បានគូបញ្ជាក់ពីការបន្តកិច្ចសហប្រតិបត្តិការជាមួយក្រសួងការពារប្រទេសវៀតណាមក្នុងការស្វែងរកអធិធិបតេយ្យកងទ័ពស្ម័គ្រចិត្តវៀតណាមនៅកម្ពុជានៅវេលាថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យថ្នាក់ដឹកនាំក្រមអន្តរសភានិងអង្គការអន្តរជាតិនៃកិច្ចប្រជុំពេញអង្គសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាពលើកទី11 IPTP ដឹកនាំដោយអាយឧត្តមអាហ្មេតប៊ីនមូហាម៉េតអាល់ចាវ៉ាន់ប្រធានក្រុមប្រឹក្សាសកលដើម្បីភាពអត់ឱននិងសន្តិភាព JCTP ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបអាយឧត្តមប្រធានក្រុមប្រឹក្សាសកលបានសម្ដែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការរៀបចំដ៏ល្អប្រសើររបស់កម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំសម័យប្រជុំពេញអង្គ IPTP លើកទី11និងការធ្វើបដិសន្ធារកិច្ចប្រកបដោយភាពកក់ក្តៅចំពោះគណៈប្រតិភូ IPTP ទាំងអស់ឯកឧត្តមប្រធានក្រុមប្រឹក្សាសកលក៏បានគូររំលឹកថាខណៈដែលស្ថានភាពពិភពលោកស្ថិតនៅក្នុងភាពមិនច្បាស់លាស់ការថែរក្សាបាននូវសុខសន្តិភាពនឹងការធានានៅប្រក្រតីភាពនៃជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋគឺជាការចាំបាច់បន្ថែមពីលើនេះអាយឧត្តមប្រធានក្រុមប្រឹក្សាសកលក៏បានកត់សម្គាល់ថាកម្ពុជាជាប្រទេសដែលមានសុខសวัสดิភាពនិងមានប្រជាជនប្រកបដោយភាពរស់រាយរាក់ទាក់បំផុតជាការឆ្លើយតបសម្ដេចបវរធិបតីបានសង្កត់ធ្ងន់អំពីតម្លៃនៃសន្តិភាពដោយបានគូបញ្ជាក់ថាសន្តិភាពជាមូលដ្ឋាននៃការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនហើយអវត្តមាននៃសន្តិភាពនឹងបំផ្លាញប្រទេសមួយក្នុងរយៈពេលដ៏ខ្លីក្នុងន័យនេះការថែរក្សាសុខសន្តិភាពគឺជាកត្តាចាំបាច់ហើយសន្តិភាពនឹងជួយដល់ការធ្វើសមាហរណកម្មនិងការតភ្ជាប់ពិភពលោករួមទាំងការជំរុញឲ្យមានការតភ្ជាប់ផ្នែកសេដ្ឋកិច្ចនិងពាណិជ្ជកម្មទំនាក់ទំនងរវាងប្រជាជននិងប្រជាជនផងដែរតមកនៅវេលារសៀលថ្ងៃដដែលសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យគណៈប្រតិភូប្រធានសភានៃប្រទេសជាមិត្តដឹកនាំដោយអាយឧត្តមដេវរ៉េតគីមៀប្រធានរដ្ឋសភានៃសាធារណរដ្ឋសហព័ន្ធប្រជាធិបតេយ្យនេប៉ាល់ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបអាយឧត្តមប្រធានគណៈប្រតិភូបានថ្លែងថាកម្ពុជាជាប្រទេសដែលធ្លាប់រងគ្រោះដោយសង្គ្រាមស៊ីវិលរ៉ាំរ៉ៃនិងបានឆ្លងកាត់របបប្រល័យពូជសាសន៍ដ៏ខ្មៅងងឹតប៉ុន្តែតាមរយៈការទទួលបានសុខសន្តិភាពពេញលេញកម្ពុជាបានកសាងប្រទេសឲ្យមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដូចសពថ្ងៃនេះអាយឧត្តមក៏បានគូបញ្ជាក់ជូនសម្ដេចបវរធិបតីថាដំណើរឈានទៅរកការរំដោះប្រទេសពីរបបប្រល័យពូជសាសន៍និងដំណើរការនៃការស្វែងរកសន្តិភាពរបស់កម្ពុជាគឺជាគំរូនិងបទពិសោធន៍ដ៏ជោគជ័យមួយដែលគួរតែត្រូវបានផ្សព្វផ្សាយនិងចែករំលែកទៅកាន់បណ្ដាប្រទេសលើពិភពលោកជាការឆ្លើយតបសម្ដេចបវរធិបតីបានវាយតម្លៃខ្ពស់ចំពោះតួនាទីដ៏មានសារៈសំខាន់របស់ IPTP ដែលជាវេទិកាមួយដ៏ល្អសម្រាប់ជួយកសាងបណ្ដាញរវាងប្រទេសក្នុងតំបន់និងសកលលោកក៏ដូចជាការពង្រឹងទំនាក់ទំនងរវាងសភានិងសភារដ្ឋាភិបាលនិងរដ្ឋាភិបាលព្រមទាំងរវាងគណៈបកនិងគណៈបកសម្ដៅរួបរួមគ្នានិងជួយគ្នាទៅវិញទៅមកក្នុងពេលចាំបាច់សម្ដេចបវរធិបតីក៏បានគូបញ្ជាក់អំពីដំណើរការនៃការស្វែងរកសុខសន្តិភាពនិងការបង្រួបបង្រួមជាតិនៅកម្ពុជាដោយសម្ដេចបវរធិបតីបានសង្កត់ធ្ងន់ថានៅពេលអវត្តមាននៃសន្តិភាពនោះប្រទេសជាតិនឹងត្រូវបានបំផ្លិចបំផ្លាញតែនៅពេលដែលប្រទេសជាតិទទួលបានសុខសន្តិភាពពេញលេញនោះប្រទេសនឹងមានការរីកចម្រើន
និងការអភិវឌ្ឍលើគ្រប់វិស័យ។